អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រះសង្ឃមួយអង្គប្រកាសភ័ក្តិពិន័យ100000រៀលចំពោះប្រជាពលរដ្ឋជាប់ខ្សែស្រឡាយចិនវៀតណាមយកអ াস នៈចូលនៅតាមរបងវាន់គណៈដែលពិធីបុណ្យចូលឆ្នាំចិនវៀតណាមឈានចិត្តចូលមកដល់ប្រជាពលរដ្ឋជាប់ខ្សែស្រឡាយបានរៀបចំបដូរអ াস នៈថ្មី ហើយក៏មានបងប្អូនខ្លះយកអាសនៈចាស់ទៅទុកចូលរៀបបាយនៅក្បែររបងវត្តដែលធ្វើឲ្យបាត់បងសុភនភាពរបស់វត្តធ្វើឲ្យព្រះសង្ឃមួយអង្គផ្ទុះប្រតិកម្មឲ្យបានប្រកាសផាក់ពីនៃចម្ពោះបុគ្គលនោះថែមទៀតផងព្រះដិច្ចគុណយិនរតនៈសុធាវីបានបង្ហោះសារកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2021ថាថ្ងៃនេះអាត្មាភិបនៅក្នុងវត្តរិស្ស័យសាញ់ សង្កាត់ប្រិយសរខណ្ឌដង្កោរាជធានីភ្នំពេញបានរៀបចំបោះសម្អាតជំនៀងផ្ទះឬរៀនទេវតាច័ន្ទយួននិងយកទៅដុតចោលអាត្មាភិមសំបានបាតអ្នកកាត់ខ្សែស្រឡាយច័ន្ទយួនកុំយកជំនៀងផ្ទះចាស់ចាស់ឬអាសនៈបាយស័យនិងជើងធំយកមកបោះចោលនៅតាមវត្តឬសីសាញ់បន្តទៀតប្រសិនបើអាត្មាភិបបានឃើញញាតិញោមណា មនៈហ៊ានយកចំនួនផ្ទះចាស់ចាស់ឬអាសនៈបាយសីរៀនទេវតានៅជើងធំយកមុខបោះចោលនៅក្នុងវត្តបន្តទានអាត្មាភិបត្រូវផៈពិន័យទឹកប្រាក់80000រៀលទៅដល់100000រៀលសម្រាប់យកមុខទិញថេស្ជ្ជៈប្រកែនដល់ព្រះសង្ឃសម្រាប់ធ្វើការនៅក្នុងវត្តសូមពតបរិស័ទទាំងឡាយកុំចាត់ទុកវត្តអារាមជាធុងសម្រាប់របស់អស់លុបណាស់ សពពុទ្ធបរិស័ទគ្រប់រួមត្រូវតែចាត់ទុកវត្តអារាមជាទីសួនច្បារនិងជាទីសការៈបូជាគ្រប់ប្រតិបត្តិយ៉ាងណាគេសង្កេតឃើញថាប្រជាពលរដ្ឋជាប់ខ្សែស្រឡាយចិនវៀតណាមមួយចំនួនបានយកអាសនៈរៀនទេវតាទៅដាក់ចូលរៀបបាយតាមរបងវត្តបើទោះបីជាមានការហាមឃាត់យ៉ាងណាក៏ដោយចាជាការពិតណាស់ អយតៃចិត្តដល់ថ្ងៃសែនចូលឆ្នាំចិនយើងតែងតែឃើញអសនៈជំនាញផ្ទះជាចរើនមានគេយកទៅបោះចូលនៅតាមទីធ្លាវត្តក៏ដូចជារបងវត្តយ៉ាងរីកបាយតែម្ដងពេលនេះខាងវត្តសំណុំពោហើយបាញ់ឈប់ទងវើទាំងនេះទៅកុំតុងទីវត្តអារាមជាទីធំសម្រាប់អី ដោយឡាយចំពោះវ៉ាន់ឬសៃសាញវិញប្រដតិកូនមួយអង្គបានលើកឡើងឲ្យថាប្រសិនបើប្រដតិកូនបានឃើញបងប្អូនណាយកទៅចោលនោះនឹងផាក់ពីនៃ80000រៀលទៅដល់100000រៀលហើយប្រសិនជានៅតែបន្តទៀតនោះចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចិញមន្តាក់ម្នាក់មួយតេកតោងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា